ចាំស្លាំចិនអិនសងទុងតោងត្រុងក្រមបែងដួងស្រែកយំខំស្មោប្រូស្នាយបងខ្ញុំជឿក្រៃកន្លងអ្នកធ្វើបាបខ្ញុំច្រានដងខ្ញុំយំស្អូចស្អើកស្័យឈុំយំឈុំទ្រាំឈុំចាំឈុំជឿមនុស្សក្បងឈុំមាត់ឈុំខួរឈុំខៀងឈុំរៀងចិនថ្លៃឈុំឈុំស្មោផាំងក្ដីឲ្យគេថែនាងចង់ថ្លៃនាងគ្មានអ្វីអង្ចាពេលខ្ញុំសុំបាយនាងសើចបងសុំតែសុំចាំទុកថ្ងៃមុខកុំយំស្ដាយក្រោយណាព្រោះអ្នកនឹងគេសាវាដូចគ្នាពេលគ្មានវងងាខ្ញុំធន់កាប់ពីហើយថ្លៃដងលែងខ្លួនឯងឲ្យមានសេរីភាពវិញចែងស្រឡាញ់ខ្លួនឯងទើបរស់មានន័យហើយចិនរាល់ថ្ងៃគោះចាវាសនាជាថ្មីថ្ងៃស្អែកនឹងអូហើយរួមឈុំចាំឈុំជឿមនុស្សក្បងឈុំមាត់ឈុំខួរឈុំខៀងឈុំរៀងចិនថ្លៃឈុំឈុំស្មោផាំងក្ដីឲ្យគេថែនាងចង់ថ្លៃនាងគ្មានអ្វីអង្ចាពេលខ្ញុំសុំបាយញោមស្ដាយក្រោយណាដល់លេខទីត្រួតគុកចោលពីអហោសិកម្មកាគុំគួនមានពេលគ្មានពងមើលអត់លួតខ្ញុំថន់កំពីហើយថ្លៃដល់លេខដើម្បីឲ្យខ្លួនឯងទៅចាក់ជាតិរោគគុកមិនដែលមានសេចក្ដីសុខដាក់ភាពវិញត្រូវចែងស្រឡាញ់ខ្លួនឯងទើបរស់មានន័យហើយចិនរាល់ថ្ងៃគោះចាវាសនាជាថ្មីថ្ងៃស្អែកនឹងអូហើយ
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។